I was headstrong. Headstrong or not? Stubborn and immovable. Inflexible. Mom's being arbitrary and inflexible. Obstinate. Obstinate. Persistent. I'm persistent. Pig-headed and... You're stubborn, pig-headed, and rebellious. Relentless. He's relentless. Adamant. Dogged. Stubborn. Stubborn. Tenacious. She's tenacious. Unyielding. I haven't your unyielding good taste. Willful. 13របៀបដើម្បីនិយាយថាកុំរឹងក្បាលពេកជាភាសាអង់គ្លេស 1. Don't be too obstinate. Don't be too obstinate យើងប្រើពាក្យ obstinate ដើម្បីមានន័យថាដែលក្បាលរឹងដែលមិនព្រមប្តូរគំនិតឬសកម្មភាពបើទោះបីជាមានគេបញ្ចុះបញ្ចូលយ៉ាងណាក៏ដោយ 2. Don't be too stubborn. Don't be too stubborn យើងប្រើពាក្យ stubborn ដើម្បីមានន័យថាដែលមានក្បាលរឹងដោយប្រាជ្ញាចិត្តខ្លាំងដោយមិនប្តូរចរិតឬគំនិតឡើយ 3. Don't be too headstrong. Don't be too headstrong យើងប្រើពាក្យ headstrong ដើម្បីមានន័យថាដែលរឹងក្បាលបែបបដិញ្ញាចិត្តហើយមិនប្តូរចិត្ត 4. Don't be too pig-headed. Don't be too pig-headed យើងប្រើពាក្យ pig-headed ដើម្បីមានន័យថាដែលរឹងក្បាលដែលធ្វើអ្វីមួយឬគ្រប់គ្រងអ្វីមួយបែបល្ងងខ្លៅឬបែបមិនសមហេតុផលបើទោះបីជាខុសក៏ដោយ 5. Don't be too inflexible. Don't be too inflexible យើងប្រើពាក្យ inflexible ដើម្បីមានន័យថាដែលរឹងក្បាលមិនសុខចិត្តមិនប្តូរចិត្តឬមិនព្រមស្របជាមួយគេឡើយ 6. Don't be too unyielding. Don't be too unyielding យើងប្រើពាក្យ unyielding ដើម្បីមានន័យថាដែលរឹងក្បាលបែបមិនព្រមចោះចាញ់ឬបែបមិនព្រមប្តូរចិត្ត 7. Don't be too willful. Don't be too willful យើងប្រើពាក្យ willful ដើម្បីមានន័យថាដែលរឹងក្បាលបែបបើចង់ធ្វើអ្វីមួយត្រូវតែធ្វើទាល់តែបានបើទោះបីជាត្រូវប្រឆាំងច្បាប់វិន័យឬត្រូវប្រឆាំងនរណាក៏ដោយ 8. Don't be too persistent. Don't be too persistent យើងប្រើពាក្យ persistent ដើម្បីមានន័យថាដែលបន្តរឹងក្បាលដោយមិនព្រមបោះបង់ហើយមិនប្តូរគំនិតបើទោះបីជាមានការប្រឆាំងឬមានឧបសគ្គក៏ដោយ 9. Don't be too tenacious. Don't be too tenacious យើងប្រើពាក្យ tenacious ដើម្បីមានន័យថាដែលរឹងក្បាលបែបម៉ឺងម៉ាត់ដោយបើថាធ្វើអ្វីមួយហើយនឹងមិនបោះបង់ឬប្តូរចិត្តឡើយ 10. Don't be too relentless. Don't be too relentless យើងប្រើពាក្យ relentless ដើម្បីមានន័យថាដែលបន្តរឹងក្បាលឥតឈប់ឈរបែបបដិញ្ញាចិត្ត 11. Don't be too adamant. Don't be too adamant យើងប្រើពាក្យ adamant ដើម្បីមានន័យថាដែលរឹងក្បាលបែបមិនឲ្យគេបញ្ចុះបញ្ចូលឬប្តូរគំនិតបាន 12. Don't be too immovable. Don't be too immovable យើងប្រើពាក្យ immovable ដើម្បីមានន័យថាដែលរឹងក្បាលបែបមិនព្រមចោះចាញ់មិនថាដោយចំនួនឬដោយសម្ពាធក៏ដោយ 13. Don't be too dogged. Don't be too dogged យើងប្រើពាក្យ dogged ដើម្បីមានន័យថាដែលរឹងក្បាលដោយបន្តធ្វើអ្វីដែលខ្លួនចង់ធ្វើមិនថាមានភាពលំបាកឬចំណាយពេលយូរប៉ុណ្ណាក៏ដោយ